สรกลีสไรลีไม่ลีปุกไงตามไปไทยมุกใครรู้ทูทีตื่นเฝ้าโบละโกแต่งฉันรองเอียปูลปิงทาลีแต่งตรุงสบายมกดอลสรงเกนักสรงขมายนังนักภูมินักเตียงเตโชตักงุนสราคอมมันออลอายปรุจองเคยสายจูบจุ้มครัวสายในเลิศโลกนี้เนตนาจองกรอจองรู้ตรอดอเวทนีคลอดสายรูปมนุษย์ปรารถนาใต้จ้องเมียนปานชีวิตแนงกรอทั่วปุลก่อเกแนงมีนตายตายรู้นึกสงสารจ้องกึกกรอนังจองสกัวมีนบ้านวิสนาช่วยชราญป้อมน้องขยมพ้องวิสนาช่วยชานป้อมน้องขยมพ ขอบคุณบาทโอ้ยปีรุ่นนะบาทจิมิฟซูบาทลูกแคมจิมิฟซูบาทได้ยินซูขอบคุณกอดบอสไรยังไม่ได้ใบบอสนี่บ่าจังสนับที่ดอนบ่าจังสนับสุ่มสุ่มเลยเลิกตึกจัดมวยเทียนมาโอ้ยสุขสบายเจ๊เทคเคมาขนมการนี่แบบมาจูดกำทีดบอกยิงสุขสบายธรรมดาปิดท้ายเนื้อโฮดอลเลยผู้ทากอดบอสไรด่าร้อนดอลเลยแมนตาบงตาสาวทานเจ๊ฮะบ่ทานยิ้มซึ่งตันยิ้มรุ่ยเพราะไปเฉียงเงี้ยใส่ยิ้มแมนนะยิ้มไปแคมไปนะจมจ่อยุ่มมันนัดกวาดสุ่มเลยมันก็คู่อันนัดอันยิ้มแข็งมันก็มีถึงไอ้ยิ้มสุ่มเลยก็สุขสบายบองบองจะร้องเต้นนามบนนี้อยากสบายไปหน้ากันได้บองก็ยิ้มเติร์กจิตเอาได้บอง
ตราชาวกะยุมนะสำเร็จจ้าตอนแต่เตียงสนามเต้นใหญ่มวยก้อนบ้องอะไรใหญ่ทำไมใหญ่ดันเตี้ยบันดับบาเตียงสนามดอนจะมองจะดอนทุกวันแหละเขาแย่นั่งเองชนเลยก็จะดอนเลยเอาคนเดาลูกเข็มแต่บัดจำเรียงจงกรอยไหมคือบัดเนี่ยไปบัดไหมเนี่ยบ่าปฏิบัติปฏิบัตินั่นบ่าเลื่อนลงได้ไหมเนี่ยขมิ้นเนี่ยนะจงกรอยบัดนั่งจีนเนี่ยนะเนี่ยเดี๋ยวปนได้บัดบัดนั่งเนี่ยนะเดี๋ยวปนได้บ่านี่ជាបតដែលបងប្រុសយំតស្រងជាអ្នកសរសេរហើយនេះជាបតដែលខ្ញុំបាទលើកបតពីសម័យពីដើមមកបកស្រាយទីបាទគឺយើងយកលំនាំតាមគាត់ប៉ុន្តែយើងសរសេរជាប្រោថ្មីហើយបើសិនជាមានបងប្អូនដែលគាត់មានអារម្មណ៍ថាអន់ចិត្តយើងយកបតពីដើមមកជានេះយើងគ្រាន់តែថាយើងស្រឡាញ់បតពីដើមហើយខ្ញុំឃើញបាត់ពីដើមព្រោះព្រោះច្រើនណាស់ចាខ្ញុំក៏លើកបកស្រាយមកចាអាចជម្រាបបានទេបាត់ដល់លំនាំពីដើមតែបងបកស្រាយបាត់គ្មានអ្នកណាចង់ក្រនោះលំនាំពីដើមបាត់អ្វីដែរបើបាត់ដើមបំផុតគឺបោះទៅលោកតាសុះម៉ាត់សុះម៉ាត់ចាវាចំណងយល់ថាអពីវិពីអត់ន័យបើនិយាយទៅខ្ញុំសូមលើកពីចំណុចនេះបន្តិចដែរមិនមែនថាជាការបកស្រាយឬក៏ចង់ប្រឆាំងជាមួយមតិទូទៅទេតែចង់និយាយថាអញ្ចេះប្រសិនបើបាត់ពីដើមដូចសម្ដេចអគ្គមហាសេនាបតីនៃជួនហ៊ុនសែននាយកមន្ត្រីកម្ពុជារបស់យើងលោកក៏បានមានប្រសាសន៍ដែរថាបទចម្រៀងគឺសុំឲ្យម្ចាស់ស្មាតុសឬក៏គាត់បាត់បង់ពីលោកនេះមែនតែបទចម្រៀងរបស់គាត់នៅតែមានស្នាមញញឹមនៅតែមានការស្ដាប់បញ្ជក់ចិត្តហើយបើសិនជាអាចយើងអាចយកមកប្រើប្រាស់នៅក្នុងការនិពន្ធថ្មីថ្មីបន្តទៀតដើម្បីគ្រាន់តែយើងរក្សានៅភាពដើមរបស់គាត់មួយយើងគ្រាន់តែមានការបកស្រាយបន្ថែមពីលើនៅអ្វីដែលយើងឆ្លងទៅប៉ុណ្្នឹងក៏នេះជាការអភិរក្សមួយបន្តទៀតនឹងក៏ជាការថែរក្សានៅអ្វីដែលជាកេរដំណែលខ្មែរយើងមែនទេអរគុណអ្នកគ្រប់គ្រងបាទហើយមួយទៀតផងដែរទោះបីយ៉ាងណាប្រសាជាងយងយកប័ណ្ណបរទេសមកកន្លែងធ្វើជាប័ណ្ណខ្លួនឯងព្រោះនេះជាប័ណ្ណដូនតារបស់យើងមែនទេចាត្រឹមត្រូវបាទហើយប្រយ៉ាងមួយទៀតប័ណ្ណនេះគឺខ្ញុំនៅតែចង់ចំណុចមួយទៀតដែរខ្ញុំលើកឡើងគឺតាមមតិរបស់លោកអុកញ៉ាបាទលីយងផាន់ក៏លោកមានប្រសាសន៍ថាសម្រាប់ខ្លួនឯងគឺជោគជ័យឬក៏មិនជោគជ័យគឺខ្លួនឯង 80% និងប្រិយវាសនាតែ 20% ទេអញ្ចឹងទីណាមានការកំប្រឹងទីណាមានការតស៊ូទីនោះមានការសម្រេចជោគជ័យហើយទទួលបាននៅភាពបរិបូរខាងគ្រប់យ៉ាងទាំងអស់ទីការគិតទាំងចំណេះវិជ្ជាទាំងទ្រព្យសម្បត្តិផងដែរបាទអរគុណច្រើនមិនវែងឆ្ងាយទេបាទលោកខេមបាទអរគុណច្រើនលោកខេមក៏មានអ្វីដែលរីករាយជួយដល់លោកសិនដែរបាទអរគុណលោកខេមណាអរគុណច្រើនបាទមានអ្វីនិយាយទៅកាន់បងប្អូននេះបាទសូមជើញបាទដូចជាបទចម្រៀងនេះខ្ញុំផ្ដោតសង្កត់អត្ថន័យទៅលើបងប្អូនដែលជាកម្មករឬក៏បងប្អូនពលករនៅក្រៅស្រុកមានបងប្អូនមួយចំនួននេះខ្ញុំឮដោយផ្ទាល់ទៅជាគឺពេលដែលគាត់អត់មែនតើគាត់ថាគាត់ពេលខ្លះរស់សម្រាប់ខ្លួនធ្វើអីលែងកើតចា៎បាទធម្មតាមនុស្សយើងកើតមកគ្មានណាចង់ក្រទេប៉ុន្តែខ្ញុំមិនបើយើងកើតមកក្នុងគ្រួសារអ្នកអត់បើយើងរស់សម្រាប់ខ្លួនមានន័យថាយើងអត់ឲ្យចាញ់ជីវិតអត់ឲ្យតម្លៃលពុកអ្នកម្ដាយយើងចា៎យើងមកគេដូច្នេះតើតើយើងមានការខំប្រឹងខ្ញុំលើកទឹកចិត្តបងប្អូនទោះបីយើងចំណាក់ស្រុកពីស្រុកខ្មែរទៅធ្វើការនៅស្រុកគេចាក៏ជាតម្លៃនៃការមួយដល់ជាការងារដល់ប្រសើរមួយដែរដូច្នេះខ្ញុំបាទគ្រប់គ្រងបងប្អូនបងប្អូនខំប្រឹងយើងសង្ឃឹមថាយើងនឹងអាចមានបានដូចគេដូចឯងអញ្ចឹងណាអបអរសាទរសាល្អមែនទែនបាទសាលោកខេមបាត់របស់គាត់គឺពោពេញដោយអត្តន័យជ្រាលជ្រៅហើយបង្កប់ជាមួយនឹងការអប់រំដូចជាជីវិតណែក្មេងជីវិតក្មេងពីរនិយាយពីការជក់ថ្នាំយិននេះគឺមិនល្អទេលោកខេបានធ្វើការសម្ដែងបូជាទាំងសក់ដ៏ស្អាតរបស់គាត់នឹងទៅទៀតគឺលក្ខណៈតងែយ៉ាងម៉ាងសុំបន្តិចណាខ្ញុំឮខ្ញុំច្រៀងបទនេះមិនមែនអ្នកខ្លះថាច្រៀងបទហ្នឹងអ្នកខ្លះទៅបានចិត្តវិញបាទបាទទៅបានចិត្តមិនពួកគាត់ទៅច្រៀងលាហើយគ្រឿងញៀនបើមានជក់ទៀតទៅកន្លែងជិះវិញខ្ញុំច្រៀងបទចម្រៀងនេះចង់ឲ្យបងប្អូនដឹងថាឆ្នាំយានគឺអត់ល្អខ្ញុំអត់ចង់ឲ្យបងប្អូនកលៃទៅជាបែបនេះព្រោះវាអត់មរស់អត់សោះចាអរគុណបាទអរគុណបាទអរគុណបាទលោកខេមនៅក្រៅគឺគាត់អ្នកកំ pl ែងស្ងួតបាទទីថាអ្នកកំ pl ែងមុំមុំឈ្នះគាត់យកគាត់និយាយគឺថាសំឡេងមកគាត់អញ្ចឹងឯងប៉ុន្តែកំ pl ែងញាក់សាច់បាទអរគុណលោកខេក៏មានអ្វីដែលរីករាយជូនលោកអ្នកដែរបាទកម្មវិធីរបស់យើងនៅក្នុងវគ្គក្រោយគឺជាកម្មវិធីដែលតម្រូវទៅលើបងប្អូនដែលស្រឡាញ់សុខភាពហើយពិសេសគឺអ្នកដែលលើកទឹកបាត់ច្រើនជាងគេគឺនីតាអ្នកដែលចង់បានកាយសម្បទាស្អាតសង្ហាដូច្នេះកុំភ្លេចទស្សនានៅវគ្គក្រោយមួយទៀតបាទអរគុណអូខេបាទខ្ញុំបាទសម្រាប់ presentation ហើយជួបគ្នាជាបន្តទៀតហើយអរគុណដល់ Goal Concert ដែលបានផ្ដល់កិត្តិយសគ្នានេះផ្ទាល់អរគុណអរគុណបាទជូនពរសំណាងល្អទាំងអស់គ្នាបាទកម្មវិធីមួយសូមអនុញ្ញាតសម្រាប់មួយ presentation បាទអរគុណច្រើន Bye.